ក <mondoNetflix> ម្ពុជាស្នើឲ្យធនធានគីអភិវឌ្ឍអាស៊ីគិតអំពីការជំរុញផ្តល់អន្តរាគមន៍ដល់វិស័យឯកជនក្រមក្របខណ្ឌជា Nansen Severinlon ដើម្បីបង្កើនប្រសិទ្ធភាពនឹងការសម្រេចបាននៅគោលដៅអាទិភាពនៃការអភិវឌ្ឍសម្ដៅមួយនេះត្រូវបានលើកឡើងដោយលោកអូនប៉ុនមនីរ័តរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុទៅកាន់លោក Ståle Muri អនុប្រធានធន ieg ាអភិវឌ្ឍអាស៊ីក្នុងដំណើរទេសនាកិច្ចរបស់លោកមូរិសនៅកម្ពុជាចាប់ពីថ្ងៃទី15ដល់ថ្ងៃទី20ខែមករាឆ្នាំ2024លោកស្តော့កមូរិសបានគុម្មុំលឹកឡើងវិញនៃការផ្តាច់ការຈັດរបស់ ADB ក្នុងការជួយជំរុញកម្ពុជាសម្រាប់នៅគោលដៅអភិវឌ្ឍដោយមានចែងនៅក្នុងយន្តការបច្ញាកោនដំណការទី1 ល anyway, ោកអនប៉ុនមនីរតបានសាស្តោចំពោះការសັນយាត្ររបស់ ADB ក្នុងការគៀងគោហេរ៉ាញ់វត្ថុអាកាសធាតនិងការផ្តាច់ញាចិត្តខ្ពស់របស់ ADB ក្នុងការជំរុញបញ្ហាបម្រែបម្រួលអាកាសធាតក្នុងតំបន់សម្រាប់ឆ្នាំ2019-2030ដែលក្នុងនោះក៏រួមមានប្រទេសកម្ពុជាផងដែរលោកក៏បានស្នើឲ្យ ADB បន្តគ្រប់ត្រួតគំរូក្រทรวงពាក់ព័ន្ធទៅនឹងការប្រែប្រួលអាកាសធាតក្នុងវិស័យអតិធិបមួយចំនួនមានជាអាចការអភិវឌ្ឍធម្មពល ការអភិវឌ្ឍវិស័យកសិកម្មដើម្បីអាចធានាបាននូវសន្តិសុខស្បៀងផងនឹងជំរុញធ្វើពាណិជ្ជកម្មផងហើយការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធទីក្រុងដោយផ្តោតពិសេសទៅលើការកៀបចំប្រព័ន្ធលូប្រព័ន្ធប្រព្រឹត្តិកម្មនិងការគ្រប់គ្រងសំណប់ផ្សេងៗដែលមានការកៀបចំផ្នែកការមេក្នុងការផែនការវិនិយោគឆ្លាស់លាស់រួមទាំងការកិនគូអភិយុន្តកាសាងថ្លៃដើមថ្លៃពីនយោបាយនិងនិរន្តរភាពប្រតិបត្តិការផងនិងទី4ការគ្រប់គ្រងធនធានទឹកប្រកបដោយប្រសិទ្ធភាពតាមរយៈ កម្ពុជាជាសហសង្ឃរដ្ឋរាជានិយមសម្ព័ន្ធធិរេសាសដែលមានសមត្ថភាពបម្រើមុខងារសំខាន់យ៉ាងហោចណាស់3រួមមានមុខងារគ្រប់គ្រងគ្រួសារមហន្តរាយមុខងារស្រ័យស្រောកម្មកសិកម្មនិងមុខងារជាប្រភពទឹកសម្រាប់ផ្តល់ទឹកស្អាតឲ្យប្រជាពលរដ្ឋរស់នៅជំនបត្តិនិងអភិវឌ្ឍវិស័យឧស្សាហកម្មគួរបញ្ជាក់ជូនថាធនធានទីអភិវឌ្ឍអាស៊ីបានផ្តល់កិច្ចការប្រតិបត្តិការល្អរងមួងក្នុងការគ្រប់គ្រងកម្ពុជាក្នុងការ អភិវឌ្ឍសេដ្ឋកិច្ចអររយៈពេលជាង30ឆ្នាំកន្លងទៅជាពិសេស ADB បានដើតតួនាទីយ៉ាងសំខាន់ក្នុងការជួយរដ្ឋាភិបាលកម្ពុជាឆ្លើយតបភ្លាមៗក្នុងកាលៈទេសៈដ៏លំបាកដែលក្នុងនោះរួមមានការសម្ដែងផ្តល់ហេរញ្ញវតិញ្ញាណជួយរដ្ឋាភិបាលកម្ពុជាក្នុងយន្តការក្នុងការប្រយុទ្ធប្រឆាំងជំងឺ COVID-19 និងការបន្តគ្រប់គ្រងរដ្ឋាភិបាលកម្ពុជាក្នុងការស្ដារឡើងវិញនៃសេដ្ឋកិច្ចក្រោយវិបត្តិជំងឺសកលដែលខ្ញុំបាទសុផានិត OVA ផ្នែកខ្មែរសំលេងនៃសេគណិតពិន